សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅការពីយប់មិញកីឡាករច័ន្ទវឌ្ឍនាការរួមនឹងស្រីស្អាតម្នាក់បើករថយន្តបុកទ្រុងផ្លូវយ៉ាងចាស់ដៃឯមនុស្សវិញគឺមិនមានគ្រោះថ្នាក់នោះទេរាជធានីភ្នំពេញប្រិយមិត្តបានស្គាល់រួចហើយកីឡាករបាល់ទាត់ដ៏ឆ្នើមគឺកីឡាករច័ន្ទវឌ្ឍនាការដោយការពីយប់មិញនេះវេលាម៉ោងប្រហែលជាជាង2មានហេតុការណ៍មួយគឺរថយន្តទំនើបលុយស៊ី NH200T ស្លាកលេខភ្នំពេញ 2AX7011 ដែលបើកបរដោយកីឡាករបាល់ទាត់ដ៏ល្បីនៅកម្ពុជា CV11 ច័ន្ទវឌ្ឍនាការរួមនឹងនារីដ៏ស្រស់ស្អាតម្នាក់ទៀតបានបើកបុកខឿនច្រមុះជ្រូកក្រុមស្ពានអាកាស7មករានឹងព្យាយាមរត់គេចពីកន្លែងកើតហេតុប៉ុន្តែត្រូវសមត្ថកិច្ចយាមប្រចាំគោលដៅក្រុមស្ពានចាប់បាននៅជិតពេតលុកសងនៅក្នុងហេតុការណ៍នេះពុំមានអ្នករងរបួសទេគ្រាន់តែខូចខាតរថយន្តផ្នែកខាងមុខនិងខឿនតែប៉ុណ្ណោះបើចង់ជ្រាបច្បាស់សូមទស្សនានៅរូបភាពទាំងអស់នេះចាគឺថាមានការភ្ញាក់ផ្អើលទៀតហើយការពីយប់មិញនេះដែលរថយន្តលុយស៊ីមួយគ្រឿងបានបុកនឹងខឿនទ្រុងផ្លូវគឺអស់ជាច្រើនកំណត់មែនទែនហើយដែលអ្នកបើកបរមានបងប្អូនយើងគឺស្គាល់ច្បាស់មែនទែនគឺកីឡាករច័ន្ទវឌ្ឍនាការរួមដំណើរជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់មានមតិបងប្អូនមួយចំនួនបានលើកឡើងថាអាចបណ្ដាលមកពីកីឡាករច័ន្ទវឌ្ឍនាការគឺថាស្រវឹងស្រាទៅបានជាធ្វើឲ្យគាត់បើកបរមិនបានល្អបែបនេះហើយក៏មានមតិមួយចំនួនលើកឡើងផ្សេងៗគ្នាផងដែរយ៉ាងណាមិញក្រោយពីកើតហេតុលោកក៏បានទុករថយន្តចោលនៅទីនោះហើយក៏ធ្វើការរត់ចេញពីកន្លែងកើតហេតុតែម្ដងយ៉ាងណាមិញយើងនឹងរង់ចាំស្ដាប់នៅការបកស្រាយអំពីរឿងលម្អិតតាក់ទងនឹងរឿងនេះចំពោះកីឡាករច័ន្ទវឌ្ឍនាការផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា